អ្នកគមត្រសម្ដែងការសបាយចិត្តជាខ្លាំងបាទបន្ទាប់ពីលោកフィลิ ச் ដាល់ម៉ាស់คล้ายទៅជាគ្រូបងវឹកសាជាថ្មីនៃក្រមជំនឿជាតិកម្ពុជាឈុតថ្មក៏ដូចជាក្រមជំនឿជាតិកម្ពុជាអាយុក្រៅ23ឆ្នាំបងប្អូនបើយើងនិយាយពីឈ្មោះពេញរបស់លោកដាល់ម៉ាស់គឺគាត់មានឈ្មោះថាフィลิ ச் อกอสตินបាទហ្គង់សេលេសដាល់ម៉ាស់គាត់កើតនៅថ្ងៃទី2ខែកុម្ភៈ ឆ្នាំ1988មកដល់ពេលនេះគឺគាត់មានវ័យ35ឆ្នាំហើយគាត់គឺជាគ្រូបង្រឹកមួយរូបបាកើតនៅប្រទេសអសង់ទីនសំណួរសួរថាតើហេតុអ្វីបានជាអ្នកគាំទ្ររបស់ក្រមជំនឿជាតិកម្ពុជារបស់យើងសប្បាយចិត្តខ្លាំងម្ល៉េះបន្ទាប់ពីដឹងថាបាគ្រូបង្រឹកថ្មីរបស់ក្រមជំនឿជាតិកម្ពុជាទាំងឈុតថ្មនិងអុយ23ជាលោក Village Dalmah បន្ទាប់ពីមានការប្រកាសជាផ្លូវការនៅមុននេះបន្តិចរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជារបស់យើងមែនតើតើបងប្អូន បាទសម្រាប់លោក Village Dalmas កាលពីមុនបាទពលគឺនៅក្នុងឆ្នាំ2018ដល់ឆ្នាំ2020គាត់គឺជាគ្រូបង្រ្គោលមួយរូបបាទរបស់ក្រមគោព្រៃកម្ពុជារបស់យើង ទាំងអុី23ក៏ដូចជាឈុតធំនៅពេលនោះគឺលោកកាយសកេកហងដាគឺជាអ្នកចាត់ការតូទៅតែម្ដងយើងរំលឹកទៅដល់ព្រឹត្តិការណ៍ C Game បាទដើរប្រទេសហ្វីលីពីនធ្វើជាម្ចាស់ផ្ទះនៅក្នុងឆ្នាំ2019ពេលវេលានោះហើយដែលអ្នកគាំទ្រក្រុមបាល់ទាត់ជ្រើសរើសជាតិកម្ពុជារបស់យើងអាយុក្រោម23ឆ្នាំគឺសបៃចិត្តនិងចាំមុខលោកហ្វីលីពីនដាម៉ាស់មិនភ្លេចនោះទេគឺដឹងគុណលោកខ្លាំងមែនទែនព្រោះថានៅក្នុងការប្រកួត C Game ឆ្នាំ2019នោះគឺយើងពិតជាធ្វើបាន ល្អខ្លាំងណាស់បងប្អូនដោយនៅក្រុម A គឺយើងឈរនៅលេខ rang ទី2តែម្ដងហើយបានឡើងទៅកាន់វគ្គ4ក្រុមចុងក្រោយនៅក្នុងព្រឹត្តិការណ៍មួយនេះហើយវាក៏ជាប្រវត្តិសាស្ត្ររបស់ក្រមជំរឿនជាតិកម្ពុជារបស់យើងអាយុក្រៅ23ឆ្នាំផងដែរមែនតែទៅនៅក្នុងក្រុម A នៃព្រឹត្តិការណ៍ SEA Games បាទឆ្នាំ2019ដែលហ្វីលីពីនធ្វើនៅជាម្ចាស់ផ្ទះនោះគឺបាទមានចំនួន5ប្រទេស ផងនោះគឺមានដូចជាមីយ៉ាន់ម៉ាបាប្រទេសហ្វីលីពីនដែលជាម្ចាស់ផ្ទះផ្ដាល់តែម្ដងបាប្រទេសកម្ពុជារបស់យើងបាប្រទេសម៉ាឡេស៊ីហើយនិងទីម័រឡេស្តេអញ្ចឹងបើយើងមើលឲ្យមែនតែនទៅមុនការប្រកួតមកដល់ឃើញថាក្រុមម្ចាស់ផ្ទះហ្វីលីពីនហើយនិងមីយ៉ាន់ម៉ាពួកគេ គឺសុតសឹងតែជាក្រុមខ្លាំងនិងមានភិរយច្រើនមែនតើក្នុងការឡើងទៅកាន់យក៤ក្រុមចុងក្រោយនៅពីរង្វាន់បាអធិស្ឆ័យនៃព្រឹត្តិការណ៍ស៊ីហ្គេមឆ្នាំ2019តទៅនេះខ្ញុំសូមរំលឹកទៅដល់ការប្រកួតនៅពេលនេះបន្តិចបងប្អូនបា៤ប្រកួតរបស់ក្រុមកោប្រីកម្ពុជាបានៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមឆ្នាំ2019គឺចាញ់តែមួយគត់បាប៉ូគឺយើងបានស្មើគ្នាជាមួយនឹងក្រុមម្ចាស់ផ្ទះហ្វីលីពីនក្នុងលទ្ធផល1ទល់នឹង1បាឈ្នះជាមួយនឹងក្រុមជម្រើសជាតិទីម៉ូឡេស្តេក្នុងលទ្ធផល5ទល់នឹង ហើយនឹងបានឈ្នះទៅលើម៉ាឡេស៊ីក្នុងលទ្ធផល3ទល់នឹង1គឺជារឿងប្រវត្តិសាស្ត្រតែម្ដងម៉ាឡេស៊ីមិនមែនជាក្រុមអន់នោះទេនៅពេលនោះហើយកម្ពុជារបស់យើងបើប្រៀបធៀបជាមួយនឹងម៉ាឡេស៊ីគឺម៉ាឡេស៊ីគេគេគេហាក់ដូចជាមានប្រៀបជាងណាបងប្អូនប៉ុន្តែមានអាណែបើប្រកួតចុងក្រោយគឺយើងបានធ្វើបានល្អខ្លាំងមែនទែនដែលអាចឈ្នះហើយនឹងអាចឡើងទៅកាន់វេប៤ក្រុមចុងក្រោយក្រោមកាណន្នរបស់លោក Filix Dalmas នេះតែម្ដងអញ្ចឹងហើយទើបធ្វើឲ្យអ្នកគ្រប់គ្រងកម្ពុជារបស់យើងស្រឡាញ់លោក Filix Dalmas មិនចង់ឲ្យគាត់លាឈប់មិនចង់ឲ្យគាត់ចាក់ចែងពីប្រទេសកម្ពុជានោះទេបាទនៅពេលនោះគឺគាត់មានបញ្ហារបੂសសំ័យតែមានបញ្ហារបੂសក៏គាត់សម្រេចចិត្តសម្រាកព្យាបាលសម្រេចចិត្តបាទនៅលើមើការប្រគួតរបស់ក្រមជំនាញជាតិកម្ពុជារបស់យើងនៅលើទីលានតែម្ដងមកទូបីជាគាត់កាន់ឈើច្រតក៏ដោយបាទនេះហើយគឺជាទឹកចិត្តរបស់លោកបាទ Filix Dalmas បងប្អូនអញ្ចឹងបងប្អូនបានដឹងពីសមិទ្ធផលដែលលោក Filix Dalmas មកគាត់ជួយក្រុមចម្រុះជាតិកម្ពុជារបស់យើងកាលពីអតីតកាលបាទ មកដល់ពេលនេះថ្ងៃនេះនៅក្នុងខមមិនដែលប៉ផេកសហព័នបាល់ទាត់កម្ពុជារបស់យើងបានបង្ហោះពីវត្តមានរបស់លោក Felix Dalmas នេះគឺមានបះអ្នកសាតតច្រើនមែនតើដោយពួកគាត់បានលើកឡើងថាខ្ញុំចង់ប្រាប់ទៅលោកគ្រូថាខ្ញុំពិតជាស្រឡាញ់លោកគ្រូខ្លាំងមែនតើខ្ញុំតែងតើនិកលោកគ្រូនឹងចង់ឃើញលោកគ្រូត្រឡប់មកដឹកនាំក្រុមចម្រើសជាតិកម្ពុជាសាជាថ្មីម្ដងទៀតឥឡូវនេះសួរបានរបស់ខ្ញុំគឺខ្លាចជាការពិតហើយលោកគ្រូ Felix សែនសុបាយចិត្តមានតើគាត់ទេដែលអាចជួយកម្ពុជាបាន ចាំទេការលោកគ្រូទំលាក់ក្រុមម្ចាស់ផ្ទះហ្វីលីពីនក្នុងស៊ីហ្គេមទេបងប្អូនគាត់នេះហើយជាអ្នកបំបីប្រវត្តិសាស្ត្របាល់ទាត់កម្ពុជាស្កប់ចិត្តមិនទៅព្យាបាទជើងគាត់កំពុងតែមានបញ្ហារបួសមកដឹកនាំកម្ពុជាទាំងកាន់ឈឺច្រត់លោកគ្រូហុងដាធ្លាប់និយាយថាមុនលោកចាក់ចាញ់ពីកម្ពុជាលោកនឹងជួយរកគ្រូដល់ល្អម្នាក់មកដឹកនាំបន្តពីលោកឥឡូវនេះគាត់ពិតជាធ្វើបានមែនខ្ញុំសង្ឃឹមថាគាត់នឹងសាងភាពអស្ចារ្យជូនកម្ពុជាយើងនៅពេលខាងមុខហើយក៏សង្ឃឹមថាលោកគ្រូហ រៀបចំការលាជាពិសេសមួយជូនលោកហុងដាដែលមានការចូលរួមពីប្រជាពលរដ្ឋយើងយ៉ាងច្រើនកក្រុមដង្គរយ៉ាងអលារឹកបាទនេះគឺជាមតិយោបល់ខ្លះៗរបស់អ្នកគាំទ្រក្រមជំរឿនជាតិកម្ពុជាអំពីការមកដល់របស់លោកបាទ Fillex Dalmas បាទក្នុងការដឹកនាំក្រមជំរឿនជាតិកម្ពុជាទាំងជុតធំនិងអុយ23គូបញ្ជាក់ផងដែរថាសម្រាប់លោក Fillex Dalmas មិនមែនគាត់មកដឹកក្រមជំរឿនជាតិកម្ពុជានៅក្នុងព្រឹត្តិការស៊ីហ្គេមទេគឺបន្ទាប់ពីចប់ព្រឹត្តិការស៊ីហ្គេមលើកទី32ដែលកម្ពុជារបស់យើងធ្វើជា បានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអេ ඩ් មីនកូនបាឡាស៊ីបាទកុំភ្លេចជួយចុច follow និង share ព័ត៌មានមួយនេះផងបាទអរគុណចាស់បងប្អូនបាទជម្រាបលា